ងធ្វើអីមិនជុំបងអស់ហើយអូឡើងស្អាតស្អាតI'm not going to do that.
បងបងសំខាន់ជួយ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 កំពុងខ្លាំងណាស់បងបងជួយមើលបាច់ខាច់ស្ទូងស្បុកអស់អត់បងលឿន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 អេខ្ញុំចង់ខ្ញុំចង់ខ្ញុំចង់ចុះឯខាងហ្នឹងក៏ចង់ខ្ញុំវិញតិចទៅណាបាទខ្ញុំវិញខ្ញុំនេះដើម្បីថតបងតាបងនេះបងនេះបងតាបងលោកមុនលឿនណាឡាយសេគីទៅបងទៅលឿនទៅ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 ទលើនេះបងជួយបងជួយបងជួយបងបាទងាយជួយចឹងបងសុំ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